ដំបូងឡើយខំតែភ្ញាក់ផ្អើលឃើញគេផ្សាយថាត្រីដូហ្វីនពណ៌ផ្កាឈូកត្រូវបានគេប្រទះឃើញនៅក្នុងសមុទ្រកម្ពុជាក្បែរកោះរុងសាលឹមតែការពិតរូបភាពពីបរទេសសោះអ្នកខ្លះថានៅកាលីហ្វ័រញ៉ាប្រិយមិត្តជាទីមេត្រីនៅថ្ងៃទី22ខែមិថុនាឆ្នាំ2024នេះបណ្ដាញសារព័ត៌មានមួយចំនួនបានបង្ហោះរូបថតត្រីដូហ្វីនពណ៌ផ្កាឈូកដែលគេហៅថាពណ៌ភីងពណ៌ភីងចំនួន3សន្លឹកដែលកំពុងតែហែលលេងនៅក្នុងសមុទ្រហើយគេបានភ្ជាប់សំណេរថាប្រទះឃើញត្រីដូហ្វីនពណ៌ផ្កាឈូកនិងពណ៌ភីងពណ៌ភីងនឹងនៅក្នុងសមុទ្រខេត្តបរសេនុនៅក្បែរកោះរុងសាលឹមខ្ញុំនេះគ្រាន់តែឃើញភ្ញាក់ព្រឺតបងប្អូនអើយมันធម្មតាសមុទ្រកម្ពុជារបស់យើងមានត្រីដូហ្វីនពណ៌ផ្កាឈូកអែមអស់ទាស់តាក់ទាញខ្លាំងមែនទែនហើយដល់ពេលមើលជាក់ស្ដែងមែនទែនទៅមកហើយបងប្អូនប្រិមិត្តគេចូលខមមិនព្រៀតថាជាពោដមានคล้ายคล้ายទេអត់មានត្រីដូហ្វីនពណ៌ផ្កាឈូកណានៅកោះរុងសាលឹមនៅខេត្តបរសេនុទេតាមពិតរូបភាពហ្នឹងយកមកពីបរទេសសោះហ្នឹងអ្នកខ្លះបញ្ជាក់ថាគឺនៅកាលីហ្វ័រញ៉ាហើយដល់ពេលអញ្ចឹងខ្ញុំអីហើយមិនអញ្ចឹងបងប្អូនពេលខ្លះរូបភាពនិងសំណេរហ្នឹងយកមកតគ្នាបងប្អូនអញ្ចឹងយ៉ាងណាក៏ដោយបងប្អូនយកយល់អធិស្ឋានដូចក្តីអនុគ្រោះព្រោះខ្ញុំឃើញបណ្ដាភេកហ្នឹងក៏គាត់បានកែតម្រូវអត្ថបទវិញហើយព្រោះត្បូងឡើយយកពីគេមកគាត់ថាវាជាត្រីដូហ្វីននៅខេត្តបរសេនុពិតប្រាកដមែនពណ៌ផ្កាឈូកភីងភីងស្អាតស្អាតអញ្ចឹងបញ្ញាប់ផុសដើម្បីបង្អួតបរទេសឲ្យគេដឹងថាអូនៅសមុទ្រកម្ពុជាយើងមានត្រីដូហ្វីនពណ៌ផ្កាឈូកស្អាតស្អាតតាក់ទាញភ្ញៀវទេសចរដែរចេះឲ្យបង្អួតនៃបរទេសជនដែរចេះបាទតែដល់ពេលដឹងការពិតមកមកថ្លែងហើយរូបភាពពីបរទេសសោះបាទយ៉ាងណាក៏ដោយសូមការយោគយល់សូមការអនុគ្រោះពីបងប្អូនរបស់យើងហេមិនមែនពេកខ្ញុំអ្នកផុសទេបងប្អូនពេកបណ្ដាសាព័ត៌មានមួយចំនួនផ្សេងទេក៏ប៉ុន្តែគាត់ថាពេលខ្លះវាមានឆ្កមឆ្កងខ្លះសូមការយោគយល់អធិស្ឋានពីបងប្អូនយើងគ្រប់គ្រប់គ្នាដែរអីចូលលក្ខណៈសុំទោសជំនួសគ្នានេះតែយ៉ាងណាក៏ដោយគាត់ចង់បញ្ជាក់ថាអានេះបើយោងតាមអ្នកលេខបណ្ដាញសង្គមដែលគាត់បានប្រាប់មកគឺត្រីដូហ្វីនពណ៌ផ្កាឈូកនេះមិនមែនត្រូវបានប្រទះឃើញនៅក្នុងសមុទ្រកម្ពុជាខេត្តបរសេនុក្បែរកោះរុងសាលឹមនោះទេប៉ុន្តែជាត្រីដូហ្វីនពណ៌ផ្កាឈូកដែលនៅក្នុងសមុទ្រនៅក្រៅប្រទេសនោះទេបើយោងតាមប្រភពខ្លះដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថានៅកាលីហ្វ័រញ៉ាបងប្អូនកាលីហ្វ័រញ៉ាហ្នឹងបងប្អូនយើងណាបាទអញ្ចឹងកុំភ្ញាក់ផ្អើលបងប្អូនកុំភ្ញាក់ផ្អើលជំរាបជូនបងប្អូនយើងប៉ុណ្ណេះ